ជំរាបសួរទៅកាន់អង្គពូមីងទាំងអស់គ្នាសម្រាប់ថ្ងៃនេះនាងខ្ញុំស៊ុនស្រីថងមកចែករំលែកអំពីប្រធានបទមួយគឺជំងឺរលាកសន្លាក់ដោយសារតែបញ្ហាលើសជាតិអាស៊ីតអញ្ចឹងជាធម្មតាពាក់ព័ន្ធនឹងជំងឺសន្លាក់គឺមានជាង100ប្រភេទឯណោះប៉ុន្តែគេសង្កេតឃើញថាអ្នកជំងឺដែលមានបញ្ហាលើសជាតិអាស៊ីតដោយសារតែការឈឺសន្លាក់នេះគឺមានការកើតមានច្រើនមែនទែនអញ្ចឹងក្នុងនោះគឺនាងខ្ញុំចង់លម្អិតអំពីបញ្ហាលើសជាតិអាស៊ីតដើម្បីឲ្យបងប្អូនយល់ពីបញ្ហាហ្នឹងសិនជាធម្មតាការលើសជាតិអាស៊ីតដោយសារតែកាកសំណល់នៃសារធាតុព្យូរីនដែលភាគច្រើនគឺការបែកនៅក្នុងថ្លើមទៅក្នុងឈាមហើយក៏វាចាប់ផ្ដើមបញ្ចេញនៅតាមតម្រងនោមឬក៏ពេលខ្លះទៅពេលដែលសារធាតុព្យូរីននឹងបញ្ចេញមិនអស់វាធ្វើឲ្យកកស្ទះនៅតាមសន្លាក់បើសិនជាវាកកស្ទះនៅតាមដៃវាធ្វើឲ្យយើងឈឺដៃបើសិនជាកកស្ទះនៅតាមជើងធ្វើឲ្យយើងឈឺជើងធ្វើឲ្យយើងមានអារម្មណ៍ថាបត់បែនមានការហើមមានការធ្លាក់គ្រិចចឹងទៅអញ្ចឹងការរលាកសន្លាក់នេះគឺវាកើតច្រើនមែនទែននៅលើតាមសាច់ដុំនៅតាមស្មាតាមឆ្អឹងខ្នងចាស់កែងដៃកែងជើងនេះគឺការរលាកទាំងអស់គាត់ថាគេសង្កេតឃើញថាអ្នកដែលគាត់មានបញ្ហាលើជាតិអាស៊ីតដែលធ្វើឲ្យមានការឈឺសន្លាក់ហ្នឹងគឺផ្នែកជើងតែម្ដងគឺពិបាកធ្វើចលនាបត់បែនមានការហើមជាពិសេសមានការហើមនៅតាមជើងរបស់គាត់នៅតាមកញ្ញជើងហ្នឹងគឺចាប់ផ្ដើមមានការរឹងហើយចាប់ផ្ដើមមានការហើមមានការដូចជាមេជើងហ្នឹងក៏ចាប់ផ្ដើមមានការហើមដូចគ្នាដែរហើយភាគច្រើនគឺបាតជើងក៏ផ្ដើមមានការក្តៅមានការកាហាយចាក់ញូចនៅតាមបាតជើងពេលដែលយើងដើរមានអារម្មណ៍ថាចាក់ហើយដើរយូរទៅចាប់ផ្ដើមមានការស្ពឹកពីបាតជើងដល់ឆ្អឹងខ្នងតែម្ដងអញ្ចឹងនេះគឺជាមូលហេតុដែលអ្នកដែលគាត់មានបញ្ហាលើជាតិអាស៊ីតធ្វើឲ្យគាត់មានបញ្ហាឈឺសន្លាក់អញ្ចឹងបើសិនជាអូនពូមីកំពុងតែមានបញ្ហាទាំងអស់នេះកុំភ្លេចជាមួយនឹងផលិតផលពីហូបនេះគឺបកាយមែនទែនមានអូនពូមីច្រើនមែនទែនដែលមានបញ្ហាសុខភាពឈឺសន្លាក់ដែលគាត់ប្រើទទួលបានផលិតផលល្អមែនទែនហើយប្រើអត់យូរទេត្រឹមតែមួយឈុតតូចគឺគាត់ចាប់ដើមបាត់ក្តៅបាត់កាហាយបាត់ឈឺជុកចាប់នៅតាមបាតជើងចាមានបញ្ហាលើជាតិអាស៊ីតចាប់ដើមមានការធូរស្បើយជាពិសេសគឺឈឺសន្លាក់ដៃសន្លាក់ជើងនេះគឺអស់តែមួយឈុតគឺទទួលបានលទ្ធផលល្អមែនទែនអញ្ចឹងចង់ដឹងថាតើអូនពូមីណាខ្លះដែលកំពុងតែមានបញ្ហាសុខភាពកុំភ្លេចចូលមើលនៅក្នុង page គឺមានវីដេអូច្រើនមែនទែនអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំចែករំលែកជូនបងប្អូនប៉ុណ្នេះមានបញ្ហាសុខភាពឆាតចូល page មកដែរអរគុណ